តារាចម្រៀងស្រុកកក្រោយ4ដួងជោគជ័យទាំងវ័យក្មេងមានទាំងឈ្មោះល្បីសល់ទាំងលុយពេញដៃបច្ចុប្បន្នគេសង្កេតឃើញវិស័យសិល្បៈកាន់តែរីកចម្រើនហើយក្នុងនោះក៏មានអ្នកសិល្បៈស្រុកកក្រោយជាច្រើនរូបដែលមានទាំងទេពកោសល្យរូបសម្រស់មកបង្ហាញប្រកួតប្រជែងនៅដើមយកទីផ្សារដើម្បីឈ្មោះទៅរកភាពល្បីល្បាញមានទេសកជនកាន់តែច្រើនទទួលស្គាល់ពីសមត្ថភាពរបស់ពួកគេរៀងៗខ្លួននិយាយដល់ភាពជោគជ័យទាំងវ័យក្មេងតារាចម្រៀងស្រីស្រុកកក្រោយ4ឌួងនេះអាចនិយាយបានថាពួកគេបានពឹងផ្អែកលើសមត្ថភាពផ្ទាល់ខ្លួនក្នុងការកែប្រែវាសនាដើរលើវិថីមួយនេះឲ្យកាន់តែមានភាពល្បីល្បាញខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃទាំងអាយុនៅក្មេងនៅឡើយ1តនច័ន្ទសេមាផ្ដើមចេញពីកម្មវិធីប្រឡងចម្រៀង The Voice Cambodia រដូវកាលទី2តនច័ន្ទសេមាត្បិតថាមិនទទួលបានជ័យលាភីលេខ1ក៏ពិតមែនប៉ុន្តែតារាស្រីរូបនេះមានជាអ៊ុនឡាងស្រើស្រើតដោយនាងពេលនេះបានក្លាយជាតារាចម្រៀងវ័យក្មេងដ៏ពេញនិយមមួយរូបក្នុងស្រទាប់យុវវ័យនិងត្រូវបានផលិតកម្មក្លាស៊ីចាត់ទុកនេះជាក្របពេចដ៏សំខាន់ទៀតផង2រ៉េតស៊ូសាណាមានដើមកំណើតផ្ដើមចេញពីកម្មវិធីប្រឡងចម្រៀង The Voice Cambodia រដូវកាលទី2ដោយតនចាសេម៉ាដែរប៉ុន្តែតារាស្រីរូបនេះមានទេពកោសល្យខ្ពស់អាចច្រៀងបានទាំងភាសាជាតិនិងភាសាអង់គ្លេសដែលសមត្ថភាពនឹងការខិតខំប្រឹងប្រែងរបស់សាណាធ្វើឲ្យនាងក្លាយជាអ្នកតំណាងឲ្យផលិតផលផ្សេងៗជាច្រើនរហូតមានលទ្ធភាពអាចទិញផ្ទះបានដោយខ្លួនឯងថែមទាំងមានចំនួនលក់សម្លៀកបំពាក់តខ្លួនទៀតផង3ចម្រើនសុភ័ក្រសុភ័ក្រធ្លាប់បរាជ័យក្នុងកម្មវិធី The Voice Cambodia រដូវកាលទី1ប៉ុន្តែដោយភាពមិនចុះចាញ់របស់នាងតារាស្រីរូបនេះបានចូលរួមប្រឡងក្នុងកម្មវិធីលំដាប់ពិភពលោកថ្មីមួយទៀតនិងទទួលបានជ័យលាភីលេខ1ក្នុងកម្មវិធី The Masked Singer Cambodia ក្រៅពីជោគជ័យលើវិថីចម្រៀងសុភ័ក្រក៏មានហាងសាឡនផ្ទាល់ខ្លួនដែលកំពុងដំណើរការយ៉ាងរលូនផងដែរ4វីរៈនិចតារាចម្រៀងវ័យក្មេងសាច់សខ្ចីវីរៈនិចបានលេចមុខប្រឡូកក្នុងវិស័យសិល្បៈមិនប្រមាណឆ្នាំស្រាប់តែនៅចុងឆ្នាំ2020កន្លងទៅនេះនាងបានបើកហាងសម្លៀកបំពាក់មួយយ៉ាងធំថែមទាំងប្ដូរស៊េរីរថយន្តទំនើបតម្លៃរាប់ម៉ឺនដុល្លារថែមទៀតផង